សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងអស់គ្នាជាទីមេត្រី ប៉ុន្តែប៉ុន្មានឆ្នាំចុងក្រោយមកនេះនាងក៏អាចកសាងប្រជាប្រិយភាពនិងមានអ្នកគាំទ្រច្រើនតាមរយៈបទចម្រៀងល្បីៗជាច្រើននាពេលកន្លងមកលើសពីនេះទៅទៀតម្ចាស់បទខ្ញុំមានអ្នកណារូបនេះក្រៅពីមានសមត្ថភាពច្រៀងបានយ៉ាងពីរោះហើយនោះនាងក៏មានរូបសម្រស់ស្អាតនិងលេចធ្លោជាមួយនឹងស្ទីលតែងខ្លួនថ្មីៗប្លែកជានិច្ច ដោយឡែកបើក្រឡេកមកមើលរូបថនកាលពីក្មេងរបស់តារាស្រីរូបនេះដែលនាងទៅតែបង្ហោះកាលពីម្សិលមិញនេះវិញយើងឃើញថារូបមួយសន្លឹកនោះពិតជាធ្វើឲ្យគ្រប់គ្នាដែលជាអ្នកគាំទ្រមានការភ្ញាក់ផ្អើលហើយចូលមកខមមិនចំអន់លេងសើចស្ទើរគ្រប់គ្នាផងដែរដោយរូបមួយសន្លឹកនោះបានបង្ហាញច្បាស់ៗពីមុខមាត់របស់ឈិនរតនៈកាលពីក្មេង ប្រៀបធៀបនឹងពេលនេះឃើញថានាងពិតជាមានការផ្លាស់ប្ដូរក៏ដូចជាវិវត្តខ្លួនឯងប្រែប្លែកខ្លាំងមែនទែនដោយសារថាកាលពីក្មេងនាងហាក់មានមុខមាត់មួយបែបផ្សេងហើយសម្បល់ក៏ស្រអែមតែងខ្លួនសាមញ្ញៗប៉ុណ្ណោះនិយាយរួមទៅខុសខ្លាំងគឺសម្បល់តែម្ដងរីឯទម្រង់មុខវិញ យើងអាចមើលស្គាល់ថាគឺជាកញ្ញាឈិនរតនៈដោយសារតែច្រមុះមាត់ភ្នែងគឺទម្រង់នៅដដែលចានេះគឺជារូបថតមួយសន្លឹកកាលពីក្មេងរបស់តារាចម្រៀងឈិនរតនៈឃើញហើយចង់ដាច់ផ្ងារគ្រប់គ្នាតែម្ដងដោយសារតែកាលពីមុននោះពិតជាមានសម្បល់ខ្មៅខ្លាំងមែនទែនហើយមុខមាត់ក៏បែបសាមញ្ញសាមញ្ញប៉ុន្តែមកដល់ពេលនេះคล้ายទៅជាតារាល្បីសម្បល់ស្បែងពិតជាសរលោង ខុសដាច់តែម្ដងចំណែកឯទម្រង់មុងនឹងឃើញថាក៏មានការផ្លាស់ប្ដូរទៅតាមវ័យផងដែរប៉ុន្តែច្រមុះមាត់ភ្នែកនៅដដែលចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរំកិនដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា